មានសួរបាទចាមានសួរបាទខ្ញុំសូមណែនាំគាត់គឺជាលោកគ្រូពេទ្យមកពីប្រទេសបារាំងហើយគាត់ជំនាញខាងមើលប្រស្រីភ្នែកបាទខ្ញុំគ្រូភ្នែកអូចេះនិយាយខ្មែរទៀតចេះគាត់ខ្មែរកូនកាត់បារាំងតាអូខ្ញុំពងរៀងសវាងភ្នែករៀងក្រហមក្រហមភ្នែករៀងក្រហមត្រូវម៉ាច់ចំម៉ក់គាត់នឹងជំនាញខាងភ្នែកស្រាប់ហ្មងមើលខ្ញុំសូមភ្នែកមើលភ្នែកបន្តិចបាទផ្នែកនេះមិនមានអីធ្ងន់ធ្ងរទេបែបផ្សេង100ដឺក្រេចាំខ្ញុំកាត់វ៉ែនតាឲ្យទៅមើលឃើញច្បាស់ដូចមុនណាអូអញ្ចឹងមកកាត់វ៉ែនតាសុំវ៉ែនតាពីមកណាហាមិនទៅត្រូវការយកដល់វ៉ែនតាពីបាក់ទាំងលើទាំងក្រោមចុំយកជឿនមែនអត់មិនដឹងអាបើគ្នាមានផ្នែក4នេះខ្ញុំមិនយកពីឯងអូយព្រីផ្នែក4នេះអីគេផ្នែក4អើព្រីបួននឹងថៃហើយថៃឯពីអ្នកនេះព្រីថៃនៅសួរដល់ចៅអស់ណាទៀតណាព្រីអាព្រីវ៉ាវអាតាអាចាគេមិនដែរឃើញអត់ការតាអីមនុស្សនេះអានេះសសៃគេព្រីប្រាយអាចាមែនតើអស់ទោះងុយមួយមួយមួយខ្ញុំយកតែអ៊ុតនៅស្រុកខ្ញុំយ៉ាដាំងដាក់តាំងពីពណ៌ហ្មងនេះនឹងឯងក្បាច់មួយទៀតមើលអូយល្អមែនតើខ្ញុំដាក់តាំងពីពណ៌ហ្មងមកនឹងបកាច់កលអីទេអេឡងខ្លាំងហោដូចជាលងផងប្រទេសនំប៉័ងប្រទេសនំប៉័ងផ្កាខាត់ណាគេឆាមីផ្កាខាត់ណាគេឆាមីស៊ីមិនតន់ទេអើយតាតាតាហៃតៃអើយតានេះទៅបងអើយតាអើយតាទៅបងអើយទៅអើយហុំយើងហុំយើងតិចតិចអើយអើយតាតាណាមានកុំយាយបើថាមិនដឹងទុកឲ្យគេណាដឹងអាផ្លយមានអាបអើហើយគាត់ណាមានអាបគាត់ណាអាបសោះក៏ភ័យម្លេះហិចតៃដឹងអត់ចុះតាថៃដឹងមកតាអ្នកចំអាបហើយហីតៃចំអាបហិចចំស្អីអូយអាបអត់មានអីគួរឲ្យខ្លាចអាបអត់មានគួរថាឲ្យស្អប់គួរឲ្យញញើតទេយល់ទេចាអាបហ្នឹងគឺមានអត្ថប្រយោជន៍សម្រាប់យើងណាស់គឺអពីដែលយើងយុបប្រលប់អាងឹតសូនសុងអីហ្នឹងគឺបានអាបហ្នឹងហើយដែលជួយភ្លឺផ្លូវយើងហើយណាមួយកាត់បន្ថយការចំណាយរបស់យើងទៀតនេះបើអញ្ចឹងមិនចាំងឯងបានមើលឃើញតាភ្លឺឆ្វាយផ្ទះតាអញ្ចឹងបើតានេះនេះវានឹងអូយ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 តែចង់វយុដូចជាគៀងម៉ាំងសុងអញ្ចឹងអូយនៅបានទេតាអើយលីអើយតាអេហ៎អេចាំអីបៃអីមកក៏លឿនទៅក៏លឿនទៅចៅនេះហុយឲ្យខ្លាចដែរគាត់អាបសងដូចជាលឹងផង